ួស្តីប្រិមិត្តផ្លូវទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីផ្លូវប្លូដែលមានខ្ញុំបាទ Justin ជាអ្នកអត្ថាធិប្បាយនៅក្នុងសប្តាហ៍ថ្មីនេះមិនខុសប្លែកគ្នាពីសប្តាហ៍មុនៗឡើយដែលយើងនឹងលើកយកប្រធានបទចំនួន5ដែលកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងនៅលើគេហទំព័រផ្លូវយើងដើម្បីចែកជូនប្រិមិត្តជាថ្មីម្ដងទៀតដោយប្រធានបទទី1នៅក្នុងសប្តាហ៍ថ្មីយើងនេះគឺយើងងាកទៅចាប់អារម្មណ៍ជាមួយនឹងទស្សនវិជ្ជាដ៏ព្រឺព្រួចរបស់ប្រជាជនរស់នៅក្នុងប្រទេសបង់ក្លាដេសសម្រុកនាំគ្នាឡើងជិះរថភ្លើងទាំងផ្សងគ្រោះថ្នាក់ដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅតាមដានទស្សនាជាមួយនឹងទិន្នបទទី1ទាំងអស់គ្នាការពិភាក្សាថ្មីៗនេះរូបភាពគួរឲ្យចាប់អារម្មណ៍នឹងភាពផ្អើលជាច្រើនសន្លឹកបង្ហាញពីទស្សនវិជ្ជាប្រចាំថ្ងៃនៃជីវិតកម្មកររាប់ពាន់អ្នករស់នៅក្នុងប្រទេសបង់ក្លាដេសសម្រុកនឹងដើមនាំគ្នាឡើងជិះរថភ្លើងហៀរឡើងដល់ដំបូលប្រៀបបីដូចសត្វស្រមោចធ្វើដំណើរចេញពីទីក្រុងដាកាដើម្បីវិលត្រឡប់ទៅផ្ទះវិញទាំងផ្សងគ្រោះថ្នាក់ដោយសារតែគ្មានកន្លែងទំនេរសម្រាប់អង្គុយនៅក្នុងទូរថភ្លើងទើបបណ្ដាលឲ្យក្មេងចាស់ប្រុសស្រីជាច្រើនសម្រាប់ចិត្តឡើងប្រជិតគ្នាជិះលើដំបូលរថភ្លើងដែលមានកម្ពស់ជាង3ម៉ែត្រផុតពីដីទាំងគ្រោះថ្នាក់បែបនេះគួរឲ្យដឹងដែរថារូបភាពទាំងអស់នេះត្រូវបានថតឡើងដោយលោក Yusuf Tosa អ្នកថតឯកសារភាពយន្តម្នាក់ដែលរូបគាត់បានចំណាយពេលពេញមួយថ្ងៃនៅឯស្ថានីយ៍រថភ្លើងក្នុងទីក្រុង Dhaka ដើម្បីរងចាំផ្ដិតយកទិដ្ឋភាពដ៏មមាញឹកមួយនេះប្រភពពីអ្នករស់នៅក្នុងតំបន់បានឲ្យដឹងថាវាគឺជាផ្លូវរថភ្លើងដ៏សែនមមាញឹកជាទីបំផុតនាពេលព្រឹកនិងពេលល្ងាចនៅពេលដែលមនុស្សម្នាចូលមកធ្វើការក្នុងទីក្រុងនិងពេលចេញត្រឡប់ទៅផ្ទះវិញដោយអ្នកខ្លះសម្រេចចិត្តឡើងជិះលើដំបូលតោងតាមជំហៀងនិងតោងជិះពីមុខក្បាលរថភ្លើងយ៉ាងហោចណាស់មានមនុស្សប្រមាណ 2,000 នាក់បានសម្រុកនាំគ្នាឡើងជិះលើដំបូលរថភ្លើងស្ទើររាល់ថ្ងៃលោកថូសាជាអ្នកថតទិដ្ឋភាពទាំងអស់នោះបាននិយាយថាខ្ញុំបានធ្វើដំណើរជិះលើដំបូលរថភ្លើងដើម្បីថតយកទិដ្ឋភាពទាំងស្រុងដោយគាត់សម្គាល់ឃើញថាល្បឿនខ្យល់ជាមធ្យមមានប្រហែលជា43គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះប្រជាជនភាគច្រើនដែលអង្គុយលើដំបូលមានកាន់អ្វីទប់លំនឹងរបស់ពួកគេឡើយដោយតែឃើញស្រាប់ហើយជួនកាលពួកគេតោងកាន់គ្នាទៅវិញទៅមកតែប៉ុណ្ណោះលើពីនេះបើក្នុងកំឡុងនៃពិធីបន់ឬសំបីតែបន់សាសនាកាន់តែមានមនុស្សម្នាកក់កញ្ច្រានទ្វេដងថែមទៀតផងលោកធូសាបានបន្ថែមទៀតថាការគ្រប់គ្រងមធ្យោបាយដឹកជញ្ជូនក្នុងប្រទេសបង់ក្លាដេសគឺពិតជាខ្សត់ខ្សោយនិងពិបាកជាទីបំផុតដែលជាមូលហេតុធ្វើឲ្យប្រជាជនបង្ខំចិត្តជិះលើដំបូលរថភ្លើងតាមដែលពួកគេអាចធ្វើទៅបានហើយវាពិតជាទទួលរងនៃហានិភ័យខ្លាំងណាស់ក្នុងការធ្វើដំណើររបស់ពួកគេទាំងសភាពបែបនេះយ៉ាងណាមិញបើយើងក្រឡេកមកមើលប្រទេសកម្ពុជាយើងកាលពីអំឡុងទសវត្សរ៍ឆ្នាំ1980ដែលជារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាកាលនោះគឺប្រជាជនខ្មែរយើងជាច្រើននាំគ្នាសម្រុកឡើងជិះរថភ្លើងប៉ុន្តែមិនមានចំនួនច្រើនលើលប់ដោយប្រទេសបង់ក្លាដេសឡើយដែលឡាយយើងងាកមកចាប់អារម្មណ៍ជាមួយនឹងប្រធានបទទី2វិញម្ដងដែលនិយាយអំពីសម្រស់ដ៏ស្រស់ផុសផង់របស់គិលានុបដ្ឋាយិកានៅតៃវ៉ាន់ដែលថ្មីៗនេះគឺរូបភាពជាច្រើនសន្លឹករបស់គាត់កំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែននៅលើបណ្ដាញសង្គម Facebook ក៏ដូចជា Instagram របស់គាត់ផ្ទាល់តែម្ដងដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយើងចូលទៅតាមដានសាច់រឿងទាំងអស់គ្នាគិលានុបដ្ឋាយិកាវ័យ23ឆ្នាំនៅទីក្រុងតៃប៉ិកោះតៃវ៉ាន់ថ្មីៗនេះបានធ្វើឲ្យអ្នកនិយមលេងអ៊ីនធឺណិតជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរូបថត Selfie ជាច្រើនសន្លឹកដ៏ស្រស់ស្អាតនិងសិចស៊ីរបស់នាងប្រភពបានឲ្យដឹងថាមានចំនួនអ្នកចុច Followតាមដានលើគណនី Instagram របស់នាងរហូតដល់ទៅជាង100,000អ្នកឯណោះគិលានុបដ្ឋាយិកានាង Karina Lin មានវ័យ23ឆ្នាំរូបនេះតែងតែបង្ហោះរូបភាពក្នុងឈុតឯកសណ្ឋានពេទ្យឈុតស្លៀកប៊ីកានីនិងឈុតស៊ិចស៊ីជាច្រើនផ្សេងទៀតនៅគ្រប់ទីកន្លែងផងដែរក្នុងនោះមានរូបភាពមួយសន្លឹកដែលទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់អ្នកលេងបណ្ដាញសង្គមដែលគិលានុបដ្ឋាយិកាស្រីរូបស្អាតញញឹមស្រស់នេះបានថតក្នុងឈុតស្លៀកប៊ីកានីជាមួយនឹងខោខូវប៊យជើងខ្លីដើរឡើងភ្នំរូបភាពជាច្រើនសន្លឹករបស់លីនបានយកឈ្នះចិត្តអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនឲ្យកោតសរសើរលើរូបសម្រស់និងការតុបតែងខ្លួនដ៏ស្រស់ស្អាតរបស់នាងប៉ុន្តែទោះបីជាយ៉ាងណាក្តីក៏មានអ្នកមួយចំនួនទៀតបានធ្វើការរិះគន់ស្រីបន្ទោសទៅលើគិលានុបដ្ឋាយិកាស្រីរូបនេះដែលហ៊ានស្លៀកពាក់ក្នុងឈុតស៊ិចស៊ីជ្រុលពិបាកភ្នែកមើលផងដែរគិលានុបដ្ឋាយិកាស្រីរូបនេះបានឲ្យដឹងថានាងដឹងច្បាស់ខ្លួនឯងពីតួនាទីជាគិលានុបដ្ឋាយិកាម្នាក់សម្រាប់ការថតរូបបែបស៊ិចស៊ីរបស់នាងគឺដើម្បីឲ្យខ្លួនឯងរីករាយនិងបំបាត់ទុក្ខដោយសារតែនាងមានសម្ពាធពីការងារនិងជីវិតរស់នៅច្រើនតែប៉ុណ្ណោះនាងបាននិយាយថាខ្ញុំមិនមែនជាតារាម៉ូដែលឬជាងថតអីឡើយហើយការដែលខ្ញុំថតរូបទាំងអស់នេះឡើងក៏មិនមែនចង់ល្បីអីដែរខ្ញុំគឺខ្ញុំធ្វើរឿងអ្វីដែលខ្លួនឯងគិតថាវាធ្វើឲ្យអារម្មណ៍របស់ខ្ញុំស្រស់ស្រាយហើយខ្ញុំក៏មិនដែរគិតថាខ្លួនឯងជាមនុស្សពិសេសអស្ចារ្យអ្វីដែរអ
ឥឡូវនេះយើងងាកមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកីឡាវិញម្ដងដែលយើងនិយាយអំពីកីឡាករបាល់ទាត់ខ្មែរយើងគឺលោកច័ន្ទវឌ្ឍនាការបានផ្ញើសារពីប្រទេសជប៉ុនថារូបលោកនឹងវិលត្រឡប់មកទឹកដីកម្ពុជាយើងដើម្បីចូលលេងឲ្យក្រុមជម្រើសជាតិអតីតខ្សែប្រយុទ្ធរបស់បឹងកេតអង្គរដែលផ្ទេទៅលេងឲ្យក្លឹប Fujida កីឡាករច័ន្ទវឌ្ឍនាការបានបង្ហោះវីដេអូពីជប៉ុនដើម្បីផ្ញើសារប្រាប់ទៅអ្នកគាំទ្រថាខ្លួននឹងវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅថ្ងៃទី19ខែមិនិលខាងមុខនេះដើម្បីចូលរួមលេងឲ្យក្រុមជម្រើសជាតិគូឲ្យដឹងដែរថាក្រុមជម្រើសជាតិកម្ពុជានឹងត្រូវធ្វើការប្រកួតមិត្តភាពអន្តរជាតិមួយជាមួយនឹងក្រុមជម្រើសជាតិឥណ្ឌានៅថ្ងៃទី22ខែមិនិលខាងមុខនេះដូច្នេះហើយគ្រូបង្វឹកទើបចូលកាន់តំណែងថ្មីសញ្ជាតិប្រេស៊ីលលោក Leonardo Luzis បានចេញបញ្ជីឈ្មោះរាយនាមកីឡាករនិងបានកោះហៅពួកគេដើម្បីឲ្យចូលរួមការហ្វឹកហាត់ដើម្បីត្រៀមប្រកួតអ្វីត្បិតនៅក្នុងទឹកដីប្រទេសជប៉ុនយ៉ាងណាក្តីកីឡាករច័ន្ទវឌ្ឍនាការក៏នៅតែមានឈ្មោះក្នុងក្រុមជម្រើសជាតិផងដែរដែលធ្វើឲ្យកីឡាករវ័យ23ឆ្នាំរូបនេះបានថ្លែងនៅអារម្មណ៍រីករាយយ៉ាងក្រៃលែងហើយសង្ឃឹមថានឹងមានបងប្អូនគាំទ្រចូលរួមទស្សនាឲ្យបានច្រើនកកតាមទៀតផងការប្រកួតមិត្តភាពអន្តរជាតិជាមួយក្រុមជម្រើសជាតិឥណ្ឌានៅថ្ងៃទី22ខាងមុខនេះគឺជាការប្រកួតកម្ដៅសាច់ដុំដើម្បីត្រៀមប្រកួតជម្រុះពានរង្វាន់ AFC Asian Club ដែលនឹងមកដល់នៅពេលខាងមុខនេះដោយឡែកយើងងាកមកចាប់អារម្មណ៍ជាមួយនឹងអត្តបទចំណេះដឹងវិញម្ដងដែលតាក់ទងជាមួយនឹងសុភាពបរោះថាតើសុភាពបរោះយើងគួរកាត់សក់បែបម៉េចដើម្បីឲ្យស័ក្តិសមជាមួយនឹងទម្រង់មុខដូច្នេះដើម្បីចង់ដឹងថាយ៉ាងណានោះយើងចូលទៅតាមដានទស្សនាជាមួយនឹងប្រធានបទរបស់យើងទាំងអស់គ្នាទម្រង់មុខពងក្រពើបរោះបរោះដែលមានទម្រង់មុខនេះគឺជាក្តីស្រមៃរបស់នារីគ្រប់រូបជាពិសេសម៉ូតសក់បែបណាក៏ស៊ីជាមួយនឹងទម្រង់មុខផងដែរម៉ូតសក់ដែលស័ក្តិសមបំផុតគឺម៉ូតសក់ដែលលើកសក់ឡើងទៅលើនិងមិនគូឲ្យមានជើងសក់វែងទេដើម្បីបង្ហាញថ្ងាសនិងទម្រង់មុខដ៏ស៊ិចស៊ីរបស់អ្នកទម្រង់មុខបែបការ៉េបរោះដែលមានទម្រង់មុខបែបនេះមានឆ្អឹងធៀមយ៉ាងច្បាស់ប៉ុន្តែមិនថាម៉ូតសក់ខ្លីឬវែងទេគឺស័ក្តិសមទាំងអស់ដូចជាបរិបទដែលមានទម្រង់មុខពងក្រពើដែរអ្នកអាចទុកពុកមាត់និងពុកចង្កាតិចៗដើម្បីបិទបាំងឆ្អឹងធ្គាមរបស់អ្នកក៏ជាការល្អមួយផងដែរទម្រង់មុខវែងដូចចតុកោណនេះជាប្រភេទទម្រង់មុខដែលវែងជាងគេហេតុនេះបរិបទយើងគួរតែជៀសវាងការកាត់ម៉ូតសក់ណាដែលធ្វើឲ្យមុខមើលទៅកាន់តែវែងអ្នកគួរជ្រើសរើសម៉ូតសក់ដែលមានសក់ធ្លាក់តាមចំហៀងនិងពីលើថ្ងាសដើម្បីជួយឲ្យមើលទៅមុខមិនសូវជាវែងខ្លាំងទម្រង់មុខមូលបរោះដែលមានទម្រង់មុខមូលគឺពួកគេគ្មានឆ្អឹងធ្គាមផុសឡើងច្បាស់នោះទេហេតុនេះសម្រាប់ម៉ូតសក់ដែលអ្នកគួរជ្រើសរើសម៉ូតសក់ចោកឡើងទៅលើខ្ពស់រួចកាត់សក់ចំហៀងឲ្យខ្លីអ្នកក៏អាចទុកពុកមាត់ពុកចង្កាខ្លះដើម្បីមុខមើលទៅពេញជើងមុនក៏បានទម្រង់មុខដូចក្របពេជ្របរោះដែលមានទម្រង់មុខនេះមានចង្កាស្រួចនិងចិញ្ចើមស្រួចចោះជាពិសេសវាជាទម្រង់មុខមួយដែលកម្រមានម៉ូតសក់ដែលស៊ីបំផុតគឺម៉ូតសក់ដែលមានសក់ទម្លាក់មកពីមុខត្រូវចាំថាកាត់សក់ចំហៀងឲ្យខ្លីពីព្រោះវានឹងធ្វើឲ្យត្រចៀករបស់អ្នកឃើញកាន់តែធំនិងមិនស្អាតឡើយទម្រង់មុខបេះដូងបុរសមានទម្រង់មុខនេះគឺមានលក្ខណៈចាប់ពីសៀតកាចោះមករួមតូចនៅនឹងចង្កាអ្នកត្រូវជៀសវាងកាត់ម៉ូតសក់ខ្លីខ្លាំងពីព្រោះវាធ្វើឲ្យឃើញតែចង្កានិងថ្ងាស់ពេកផ្ទុយមកវិញអ្នកគួរជ្រើសរើសម៉ូតសក់ណាក៏បានឲ្យតែវែងបន្តិចទម្រង់មុខដូចត្រីកោណបុរសស្ថិតក្នុងទម្រង់មុខនេះមានថ្ងាសតូចតែធ្គាមក្រោមធំឬអាចនិយាយថាជាទម្រង់មុខបញ្ច្រាស់ពីទម្រង់មុខបេះដូងអ្នកគួរជ្រើសរើសម៉ូតសក់ណាដែលមើលទៅក្រាស់ក្រាស់សក់ចំហៀងឲ្យវែងនិងមានពុកមាត់ពុកចង្កាតិចតិចគឺស័ក្តិសមបំផុតសម្រាប់ប្រធានបទទី5ចុងក្រោយគឺយើងនិយាយតាក់ទងជាមួយនឹងសត្វចំនួន6ដែលមានសមត្ថភាពអាចរត់លឿនជាងគេបំផុតនៅលើលោករហូតដល់ថ្នាក់សត្វខ្លះលឿនជាងរថយន្ត Sport ទៅទៀតដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរយើងចូលទៅតាមដានទស្សនាជាមួយនឹងវិធានបទទី5ចុងក្រោយទាំងអស់គ្នាអូទ្រីសនៅអាហ្វ្រិកខាងជើងអូទ្រីសនៅអាហ្វ្រិកខាងជើងគឺជាប្រភេទសត្វស្លាបមួយប្រភេទនៅលើដីវាមានសមត្ថភាពអាចរត់បានក្នុងល្បឿន64គីឡូម៉ែត្រក្នុង1ម៉ោងឆ្កែប្រណាំងក្រួយហនឆ្កែប្រណាំងប្រភេទនេះអាចរត់បានចម្ងាយឆ្ងាយជាងសត្វអូទ្រីសនៅអាហ្វ្រិកខាងជើងបន្តិចក្នុងរយៈល្បឿន69គីឡូម៉ែត្រក្នុង1ម៉ោងនោះក៏ដោយសារតែដងខ្លួនរបស់វាវែងហើយរាងកាយគ្មានជាតិខ្លាញ់ច្រើនងាយស្រួលក្នុងការលាតសន្ធឹងខ្លួនរបស់វាប្រភេទសេះប្រណាំង Sora Spread សេះប្រណាំងដ៏លឿននេះវាអាចរត់បានក្នុងល្បឿនលឿនបំផុតរហូតដល់ទៅ88គីឡូម៉ែត្រក្នុង1ម៉ោងឆ្លូស Pronghorn
សត្វឈ្លូសប្រងហនអាចផឹកទឹកចាប់ពីចន្លោះ6ទៅ10លីត្រក្នុងមួយដង្ហើមរបស់វាត្រឹមតែរយៈពេល1នាទីប៉ុណ្ណោះលឿនជាងថនិកសត្វផ្សេងទៀតដល់ទៅ5ដងដែលមានទំហំស្មើខ្លួនរបស់វាហើយវាក៏មានសមត្ថភាពអាចរត់បានលឿនបំផុតក្នុងល្បឿន88គីឡូម៉ែត្រក្នុង1ម៉ោងផងដែរខ្លារខិនសារ៉ាគឺជាខ្លារខិនមួយក្បាលដែលរស់នៅក្នុងសួនសត្វស៊ីនស៊ីណាទីសហរដ្ឋអាមេរិកវាត្រូវបានគេចាត់ទុកថាជាខ្លារខិនដែលអាចរត់បានក្នុងល្បឿនលឿនជាងថនិកសត្វផ្សេងៗទៀតជាក់ស្ដែងកាលពីអំឡុងឆ្នាំ2012កន្លងទៅវាអាចរត់បានក្នុងល្បឿន100គីឡូម៉ែត្រក្នុងថេរវេលា 5.95 វិនាទីក្នុងល្បឿន98គីឡូម៉ែត្រក្នុង1ម៉ោងដែលលឿនជាងកំណត់ត្រាចាស់របស់ឆ្កែវូលថេរវេលា74វិនាទីក្នុងរយៈប្រវែង100ម៉ែត្រដូចគ្នាស្ទៀង Peregrine Falcon ថ្វីត្បិតតែស្ទៀងវាមិនមែនជាសត្វរស់នៅលើដីតែវាត្រូវបានគេចាត់ទុកថាជាសត្វមួយប្រភេទដែលមានសមត្ថភាពខ្ពស់អាចហោះហើរក្នុងល្បឿនលឿននៅលើអាកាសល្បឿនហោះរបស់វាគឺលឿនជាងរថយន្ត Sport ទៅទៀតដែលអាចឈានដល់ល្បឿន259គីឡូម៉ែត្រក្នុង1ម៉ោងជាពិសេសបើធៀបជាមួយនឹងសត្វឆ្កែបូសវិញល្បឿនរបស់វាលឿនជាង5ដងឯណោះជាចុងក្រោយខ្ញុំសូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Little Fashionដែលតែងតែឧបត្ថម្ភជាសម្ដីបំពាក់ដ៏ស្រស់ស្អាតជូនដល់រូបខ្ញុំបាទនៅរៀងរាល់កម្មវិធីគណៈនេះខ្ញុំបាទ Justin សូមអរគុណសូមជម្រាបលា